នៅក្នុងចំណែកមួយដ៏តូចនៅអាកាដែលនេះខ្ញុំជា director ខាង Culture Stand ដែលខ្ញុំសប្បាយចិត្តមែនទែនដែលព្រះអង្គបានប្រើខ្ញុំខ្ញុំគិតថាខ្ញុំមកដល់សហរដ្ឋអាមេរិកខ្ញុំមិនអាចធ្វើការទាំងអស់នឹងទៀតបានទេប៉ុន្តែព្រះអង្គនៅតែប្រើខ្ញុំឲ្យធ្វើកិច្ចការនឹងដើម្បីបម្រើព្រះអង្គដើម្បីឲ្យអឺនាមមានន័យថាយើងជាគ្រីស្ទបរិស័ទប៉ុន្តែយើងនៅតែ keep our cultures alive in with from our root. អញ្ចឹងខ្ញុំអរគុណដល់អាដល់ខាង board ដែលបានតែងតែលើកទឹកចិត្តខ្ញុំតែពិតខ្ញុំអត់ចង់ទេដោយសារតែខ្ញុំគិតថាខ្ញុំមកដល់នេះហើយខ្ញុំមានគ្រួសារខ្ញុំអត់ចង់ចូលរួមតែទាំងអស់ហ្នឹងឯងប៉ុន្តែនៅតែមានមនុស្សជុំវិញខ្លួនតែងតែលើកដំកើងថាយើងជួតែធ្វើដើម្បីបោកថ្វាយសិរីរុងរឿងដល់ព្រះអង្គចាឥឡូវនេះខ្ញុំមានសិស្សចំនួន10នាក់ហើយនៅថ្ងៃនេះយើងនឹងមាន performing នៅពេលល្ងាចហើយបើសិនជាបងប្អូនបងប្អូនស្រីស្រីណាមិនថាអ៊ំពូមីសុំតអ៊ំអ៊ំស្រីបងស្រីបងប្រុសបងស្រីបងប្រុសដែលចង់ចូលរួមដែលចង់ចូលរួមឆ្នាំក្រោយអអ៊ំពូមីអាចតាក់ទងតាម board ក៏បានតាក់ទងតាមយើងខ្ញុំក៏បានអាចចូលរួមក្នុងការហាត់របាំរាំជាមួយគ្នាបានមិនថាអ៊ំពូមីអាយុប្រហែលនេះគឺអាចចូលរួមបានទាំងអស់គ្នាចាអ៊ំពូមីខ្លះបានឃើញពី form ដែល practice last night បានឃើញខ្លះហើយថាកូនសិស្សខ្ញុំមានអាយុប្រហែលចាអញ្ចឹងអ៊ំពូមីទាំងអស់ដែលចង់ចូលរួមអាចចូលរួមជាមួយយើងបានចាសូមអរគុណសម្រាប់អង្គទីតោ។